រមណីយដ្ឋានទឹកជ្រោះច្រឡៀងអមទៅដោយទេសភាពធម្មជាតិព្រៃភ្នំស្ទឹងនិងខ្សែទឹកជ្រោះហូរចេញពីកំពូលភ្នំអូរ៉ាល់ទាំងខួបប្រាំងខួបវស្សាកាត់ផ្ទាំងថ្មរាប់រយម៉ែត្រត្រជាក់ដោយទឹកអម្រឹតគួរជាទីគយគន់និងសម្រាប់ងូតទឹកលំហែកាយនៃរមណីយដ្ឋានទឹកជ្រោះធម្មជាតិច្រឡៀងកំពុងតែកែប្រែមុខមាត់បង្អួតសម្រស់ដើម្បីទាក់ទាញទេសចរជាតិអន្តរជាតិចូលទស្សនាមិនថាថ្ងៃបុណ្យឬថ្ងៃធម្មតាខណៈដែលរមណីយដ្ឋានធម្មជាតិនេះបាននឹងកំពុងរៀបចំខ្លួនប្រាណតម្រូវទៅតាមរចនាបថឲ្យបាន 100% និងមានសេវាគ្រប់គ្រាន់ខេត្តពោធិ៍សាត់មានតំបន់កំសាន្តបែបប្រវត្តិសាស្ត្រនិងបែបធម្មជាតិជាច្រើនដូចជាបូជនីយដ្ឋានប្រវត្តិសាស្ត្រឃ្លាំងមឿងបាក់ត្រាកំពង់លួងទំនប់ឈើតោកល្បាក់កំរោញបរិយាកោះសំពូមាសនិងតំបន់ផ្សេងជាច្រើនទៀតដែលគេមើលឃើញមានលក្ខណៈទាក់ទាញខុសៗគ្នានិងភ្ញៀវនិយមទៅទស្សនាកម្សាន្តមិនតិចឡើយទៅតាមរដូវកាលជាពិសេសក្នុងថ្ងៃបុណ្យចូលឆ្នាំនិងបុណ្យភ្ជុំបិណ្ឌរមណីយដ្ឋានដែលបង្កប់ខ្លួននៅកណ្ដាលព្រៃស្ថិតនៅក្នុងឃុំឈើទុំដែលមានចម្ងាយប្រមាណ73គីឡូម៉ែត្រពីទីរួមខេត្តពោធិ៍សាត់និងមានចម្ងាយ43គីឡូម៉ែត្រពីផ្សារក្រកបើភ្ញៀវទេសចរទៅពីភ្នំពេញឬខេត្តកំពង់ឆ្នាំងមានបំណងចង់ទៅទស្សនាកម្សាន្តតំបន់ធម្មជាតិដ៏ប្រណិតមួយនោះមិនចាំបាច់ទៅដល់ទីរួមខេត្តពោធិ៍សាត់នោះទេគឺទៅដល់ផ្សារក្រកនិងមានផ្លូវមួយបត់ឆ្វេងធ្វើដំណើរតាមផ្លូវគ្រួសក្រហមចម្ងាយ43គីឡូម៉ែត្រទើបទៅដល់ទីនោះលោកកឹមចន្ទថាអតីតមន្ត្រីខណ្ឌរដ្ឋបាលព្រៃឈើបានទៅដល់ទឹកជ្រោះធម្មជាតិច្រឡៀងមុនគេបន្តិចបានសម្ដែងការចាប់អារម្មណ៍និងបានសម្បត្តិលោកកឹមចន្ទថាអតីតនាយខណ្ឌរដ្ឋបាលព្រៃឈើពោធិ៍សាត់ថ្ងៃនេះខ្ញុំមានឱកាសនាំកូនចៅមកលេងនៅតំបន់រមណីយដ្ឋានច្រឡៀងខេត្តពោធិ៍សាត់ស្ថិតក្នុងភូមិកតុមស្រុកគោដែលជារមណីយដ្ឋានទឹកធ្លាក់ធម្មជាតិដ៏ពិតប្រាកដបាទថ្ងៃនេះក៏ដូចជាថ្ងៃប្រជុំទាំងប្រជាជនរាប់ម៉ឺននាក់បានមកកម្សាន្តនៅទីនេះបច្ចុប្បន្នគឺថារាជរដ្ឋាភិបាលបានរៀបចំបានធ្វើផ្លូវគ្រួក្រហមមួយខ្សែហើយបាទនៅពេលអនាគតខាងមុខប្រសិនបើរាជរដ្ឋាភិបាលជំរុញឲ្យការធ្វើផ្លូវឆ្ពោះមកកាន់រមណីយដ្ឋាននេះដោយចាក់ជាផ្លូវកស៊ូនោះខ្ញុំសង្ឃឹមថាអំណើននៃទេសចរក្នុងស្រុកក្រៅខេត្តនឹងអាចឈានទៅដល់ទេសចរអន្តរជាតិនោះនឹងមកទីនេះកាន់តែច្រើនឡើងបន្ថែមលើនេះដែរមន្ទីរបរិស្ថានក៏ដូចជាអាជ្ញាធរខេត្តបានយកចិត្តទុកដាក់រៀបចំតំបន់នេះកាន់តែប្រសើរឡើងដូច្នេះយើងខ្ញុំសង្ឃឹមថានៅពេលខាងមុខឆាប់ៗនេះយើងនឹងបានផ្លូវកស៊ូមួយខ្សែដ៏ល្អពីទីរួមស្រុកបកោឈ្មោះមកកាន់រមណីយដ្ឋាននេះជំរុញឲ្យទេសចរកាន់ទៅកើនឡើងបាទសូមអរគុណបាទសូមអរគុណបងប្អូនប្រជាជនក្នុងនិងក្រៅខេត្តអញ្ជើញមកលេងនៅទីនេះរៀងរាល់ឆ្នាំនោះជាពិសេសនៅពេលចូលឆ្នាំចិនក៏ដូចជាពេលបំជុំនេះគឺដោយទៅនឹកឃើញថាតំបន់នេះគឺជារមណីយដ្ឋានធម្មជាតិដ៏ពិតប្រាកដបាទដែលយើងត្រូវមកលេងកម្សាន្តបាទឲ្យគួរអារម្មណ៍នៅក្នុងខ្លួនក៏ដូចជាឲ្យកូនឲ្យចៅមកស្គាល់តំបន់ទេសចរដ៏ពិតប្រាកដជាពិសេសហ្នឹងគឺថាទឹកនៅច្រឡៀងនេះគឺថាទឹកធម្មជាតិដែលធ្លាក់មកហើយថ្លាល្អដែលយើងមុជទៅត្រជាក់ស្រួលគឺមិនចាញ់នៅបណ្ដារមណីយដ្ឋានផ្សេងដូចជាខេត្តរតនគិរីមណ្ឌលគិរីនេះទេបាទអានេះជាការដែលខ្ញុំមកព្រោះខ្ញុំសុខដំណើរនៅនេះខ្ញុំមកលេងញញោមហើយបាទទៅតាមតំបន់នេះល្អប្រសើរណាស់ក៏សូមជម្រាបលាដល់បងប្អូនទាំងអស់នៅក្នុងស្រុកខ្មែរយើងទាំងនៅរាជធានីក៏ដូចជាខេត្តអញ្ជើញមកលេងច្រឡៀងនេះប្រកាសជាមិនទាស់ចិត្តឡើយបាទសូមដំណើរទៅទស្សនាកម្សាន្តនៅទឹកជ្រោះធម្មជាតិច្រឡៀងនៅខេត្តពោធិ៍សាត់ពិតជាមិនខុសបំណងឡើយព្រោះថាជាតំបន់ទេសចរមួយដែលសម្បូរទៅដោយទេសភាពធម្មជាតិមានទឹកជ្រោះថ្មដាព្រៃឈើពណ៌ខៀវស្រងាត់ចំពោះការធ្វើដំណើរវិញឃើញថាផ្លូវលំគ្រួសក្រហមធំទូលាយចំណតរថយន្តតូចចក្រយានយន្តបានពង្រីកធំជាងមុននេះបញ្ជាក់ឲ្យឃើញពីការខិតខំប្រឹងប្រែងរបស់រដ្ឋបាលខេត្តស្រុកឃុំនិងសហគមន៍ជាពិសេសប្រមុខរាជរដ្ឋាភិបាលកម្ពុជាដែលបានផ្ដោតការយកចិត្តទុកដាក់ធ្វើការអភិវឌ្ឍជាបណ្ដើរនៃទឹកជ្រោះច្រឡៀងនេះ
លោកបានលើកទៀតថាដោយមើលឃើញពីភាពទាក់ទាញនិងមានភ្ញៀវទេសចរចូលទស្សនាកាន់តែច្រើននោះបើប្រៀបប្រដូចទឹកជ្រោះធម្មជាតិប៊ូស្រានៅខេត្តមណ្ឌលគិរីដែលធ្លាប់បានទៅដល់និងបានឃើញគឺមិនចាញ់គ្នាឡើយព្រោះថាទឹកជ្រោះធម្មជាតិច្រកលៀងនេះមានសន្តានជាទឹកជ្រោះចេញពីប្រភពក្រោមភ្នំនិងមានទឹកហូរប្រហាក់ប្រហែលគ្នាលោកវណ្ណៈមេងឈឿនជាប្រជាពលរដ្ឋមកពីខេត្តកំពង់ចាមបានមកដល់ទឹកធ្លាក់ធម្មជាតិច្រកលៀងជាលក្ខណៈគ្រួសារជាលើកទី1នាឱកាសបុណ្យភ្ជុំបិណ្ឌនោះថាពិតណាស់ទឹកជ្រោះធម្មជាតិច្រកលៀងខ្ញុំបាទឈ្មោះវណ្ណៈមេងឈឿននៅរស់នៅភូមិអាវស្រុកប្រទេសខេត្តកំពង់ចាមបាទហើយខ្ញុំមកកំសាន្តនៅទីនេះគឺកំសាន្តជាលក្ខណៈគ្រួសារហើយខ្ញុំមកនេះខ្ញុំជាមកជាលើកទី1ទេប៉ុន្តែខ្ញុំចាប់អារម្មណ៍ឃើញថាមានបងប្អូនយើងមកកំសាន្តនៅរមណីយដ្ឋានច្រកលៀងនេះបាទច្រើនមែនទែនខុសពីរមណីយដ្ឋានផ្សេងបាទតែខ្ញុំធ្លាប់ទៅបាទអញ្ចឹងខ្ញុំនឹងក៏សូមសំណូមពរទៅតាមទូកហ្នឹងបើបានមើលឃើញហើយសូមបងប្អូនគ្រប់ខេត្តគ្រប់ក្រុងទាំងអស់មកទស្សនាហើយយើងមកកំសាន្តលេងទឹកធ្លាក់នៅលេងទឹកធ្លាក់នៅច្រកអៀងនេះឲ្យបានគ្រប់គ្នាអៀងមានឈ្មោះល្បីដោយគេនិយាយមែនធ្វើឲ្យរូបគាត់ក្រុមគ្រួសារក៏ដូចបងប្អូនប្រជាពលរដ្ឋពិនិត្យនិងគយគន់មើលទឹកធ្លាក់ពីលើផ្ទាំងថ្មអមសងខាងជ្រោះឃើញមានព្រៃឈើដ៏ស្រស់ត្រកាលគួរឲ្យចាប់អារម្មណ៍មួយកម្រិតថែមទៀតជាច្រើនឆ្នាំមកនេះលោកបានដើរកម្សាន្តជាច្រើនកន្លែងមកហើយឃើញថាទឹកជ្រោះធម្មជាតិច្រកលៀងមានសក្តានុពលលើវិស័យទេសចរមិនចាញ់កន្លែងផ្សេងឡើយនិងបដិញ្ញាថានៅពេលបុណ្យទានឬថ្ងៃឈប់សម្រាកលោកនិងក្រុមគ្រួសារនៅខេត្តកំពង់ចាមខិតខំគៀងកបងប្អូនមកកាន់ទីនេះទៀតគឺមានតែទឹកធ្លាក់ច្រកលៀងនៅទីនេះទេដែលពេញនិយមនិងមានភ្ញៀវទេសចរជាតិអន្តរជាតិមកទស្សនាច្រើនកកទោះជានៅកន្លែងខ្លះគណៈកម្មការយើងមិនទាន់បានរៀបរយតែក៏អាចឲ្យយើងទទួលយកបាននិងមានការសប្បាយចិត្តមកលេងនៅទីនេះលោកណនណែមប្រធានគណៈកម្មការគ្រប់គ្រងទឹកជ្រោះច្រកលៀងមានប្រសាសន៍ថានៅរដូវបុណ្យភ្ជុំបិណ្ឌឆ្នាំនេះមិននឹកស្មានសោះថាភ្ញៀវទេសចរជាតិអន្តរជាតិទាំងក្នុងខេត្តនិងក្រៅខេត្តមកលំហែកាយកំសាន្តច្រើនជាងឆ្នាំកន្លងមកជាក់ស្ដែងនៅថ្ងៃទី2ខែតុលាឆ្នាំ2016គឺបន្ទាប់ពីបញ្ចប់បុណ្យភ្ជុំបិណ្ឌមួយថ្ងៃភ្ញៀវទេសចរជាតិនិងអន្តរជាតិជិត 20,000 នាក់រថយន្តតូចធំជិត 500 គ្រឿងតូចចក្រយានយន្តជាង 2,000 គ្រឿងដោយមិនបានគិតបញ្ចូលរថយន្តមួយចំនួនចតតាមដងផ្លូវឡើយបញ្ហាប្រឈមត្រង់ថារមណីយដ្ឋានទឹកធ្លាក់ច្រកលៀងតូចចង្អៀតចំពោះចំណតរថយន្តដែលកន្លងមកនេះគណៈកម្មការនិងអាជ្ញាធរមូលដ្ឋានឃុំស្រុកបានធ្វើការពង្រីកចំណតរថយន្តដោយបានចំណាយថវិកាអស់ជាង54លានរៀលនិងមានគម្រោងរៀបចំច្រកចេញចូលធំទូលាយបង្កើតដំណាក់លេងនៅខាងក្រោមមួយកន្លែងទៀតដើម្បីកាត់បន្ថយការកកស្ទះនិងសាងសង់បន្ទប់ទឹកមួយខ្នងមាន2បន្ទប់